Radio Free Asia. Vetika nea sdap vichu Azi Serai. ខ្ញុំបាទជួនច័ន្ទវុតសូមជម្រាបសួរនិងសូមស្វាគមន៍លោកអ្នកស្ដាប់ជាថ្មីម្ដងទៀតនារីត្រីនេះនៃកានេទីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនឹងមានការជជែកវែកញែកតាក់ទងទៅនឹងការលើកឡើងរបស់មេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកសៅសុខាដែលសារព័ត៌មាននានាស្រង់សម្ដីលោកទៅចុះផ្សាយថាលោករៀនសូត្រពីអ៊ីតាលីនិងពីយុទ្ធសាស្ត្រសង្គ្រាមឆ្លោះរបស់វៀតណាមក្នុងការរៀបចំកម្លាំងបង្ក្រាបនៅកម្
hay nâng tí pí cư lúc bần đất rùa ra vốt lúc chiên nè chùm niên phần này vì chia sàn hiệu bài khi mà chùm điệp số đài lúc bà hãy xóa cùng vào căn để tí dương dương bần đại bàn chụp nè bà hay nâng việc khuyên bần nè tiết để dương thọc xóa tình ọc nế cư lúc bần đất làm bằng hai xôm chùm điệp số lúc bần đất bà bạn xôm chùm điệp lúc nè sạp hóng đại thay dương bàn phía dìm tẹ tương từ lúc nì ở đòm sân này sao số khác đầm bình chương lúc đầm bình mà chù rùm khổng nè tí nì đá tại lúc mình bật xa to bình thả lúc bàn bọ sài mặt đông chì bì đông hay tam cả sài khổng sọc lúc mình bàn chù rùm khổng nì tí nì tế bạn xôm chùm điệp thả còn rì ở vụt hát để thất nơi kram ca đất nguồm nâng bình chìa đất nguồm toàl rồi bỏ lúc sau số khác cứ chìa cầm lăng sân ôl chùm bóng để riêng ra thập y bác bàn pra đâm bây bóng krap bà tạc cam ca bị đàm chân nằm bì bọn đập buồn nì chỉ lạc tập hóa đôi lúc đề niên bàn chìa bác bà tạc co để chìa cầm co pram nẹ bàn sạp nâng xam sắp phần buồn nẹ tiết rôn rộp buồn đập bông lái mình miên là nà đăng thật ta ca bóng krap nâng cứ tha dô cùng rưu tàm bà tì nà tế tư bà tài bêu thamay thamay ní cứ nâng ngay tì đập របស់กองរាជអាវុធហត្ថរាជធានីភ្នំពេញបាទលោកមេបញ្ជាការកងរាជអាវុធហត្ថឬប្រទេសនិងជាមេបញ្ជាការកងទ័ពជាតិមេបញ្ជាការរងកងទ័ពជាតិលោកសៅសុខាប្រកាសថាការរៀបចំរចនាសម្ព័ន្ធកងកម្លាំងរាជអាវុធហត្ថចល័តនេះគឺលោកបានរៀនសូត្រ ពីបងៗពីរអ្នកជាសំខាន់គឺពីលោកអ៊ីតលែនិងពីសង្គ្រាមឆ្លោះរបស់វៀតណាម ការ ដក ស្រង របស់ ប្រសាស របស់ លោក សៅ សុខា នេះ ត្រូវ បាន ចុះ ផ្សាយ មុន គេ ដោយ ព្រឹត្តិបត្តិ ប្រចាំ ថ្ងៃ ជា ភាសា អង់គ្លេស និង ជា ភាសា ខ្មែរ មួយ ឈ្មោះ ថា The Cambodian Daily បាទ គ្រាន់ តែ មាន ការ ចុះ ផ្សាយ អំពី ការ លើក ឡើង ប្រសាស របស់ លោក នាយ ឧត្តម សេនីយ៍ សៅ សុខា នឹង ភ្លាម ក៏ ត្រូវ មជ្ឈដ្ឋាន មួយ ចំនួន រិះគន់ យ៉ាង ខ្លាំង រួម មាន ទាំង ឯកអគ្គរដ្ឋទូត របស់ ប្រទេស អាល្លឺម៉ង់ ផង hay miền Bắc Cam nâng sầm đây ní ai ở cái ari ratatut rồi bảo là mong bảy trăm nơi Campuchia cứ lục Joachim Baron von Marshall ban bắt đầu bắt sầm phe rồi bảo lục tới ao cái sai khung sọc tha mình đa miền nè miền sệt trầm trâu ná để trong yog Italia thôi chỉ cùng ru nước tề có vấn đề tôi chỉ rằng là cái đó tiếng lục sai sốc khá tiếng lục thì dọa một trai hôn sai phong miền bắc tạc cam top vinh pleem tha nẹt cả sét dọa rương nít bỏ sai khó hay bạn nít cứ chỉ bớt sa rồi bỏ lục thì dọa một trai hôn sai để thay cả pi đam sinh này sai sốc khá và sum chỉ sắp từng ở kia trong áp trong đầu uống chung với pina trong sông tâm bớt sọc bắt được khi mình hơi sọc ở bậc cho mình dễ to sao mà chưa cái nào ta chuyển vô là mày sao mà chưa cái gì là ta vô là mày xong bây giờ xong đây sau sự khá thời kê một lý tinh tức bên đây đó thôi ở dưới tam y thư không tôi đây tha hay còn tôi tam y thư lê nếu mà tôi chạy thử bọn lý văn tôi chân thử thiết nó kêu xong chung xa thử lắm tôi vinh không phải hơn tôi mô bà nè bạn hãy chia bản tỏ từ tiền nick trong bạn có xung chắc chú nơi xâm lên đa mà bỏ lục sang sốc hạp toàn xung chơi lộn hình đáp chia xâm lên như bỏ lục miền bình chia ca con đi dạ vụt hạt lưu tế bật tế lục sang sốc hạ trong chùm nơi lục lược lang tệ tương tình nâng Italia nâng Việt Nam và xung chơi đáp bật xa rồi bỏ lục nghi ở đom sân ấy sang sốc hạ bạn ខ្ញុំសិក្សាជំនាញសូត្រតាមបងៗពីរខ្ញុំធ្វើដល់ទី1ខ្ញុំរៀនតាមអ៊ីតាលីយ៉ាដល់ឡងទី2ត្រូវមានអាឡុកត្រូវមានសិទ្ធិមួយមកគឺសហគមន៍អន្តរជាតិកំពុងធ្វើការពីទេគឺគេបន្តទៅបន្តទៅដល់ហើយអាឃ្លែនទៅបន្តនាស៊ីទៅមិនតែមិនចាប់បងទៅធ្វើ
បាទនេះគឺជាសម្លេងដើមរបស់លោកសៅសុខាផ្ទាល់វិទ្យុអាស៊ីសេរីមិនជួសជុលសម្លេងអ្វីទាំងអស់សូម្បីតែសូខ្យល់រំខានក៏យើងមិនដកចេញដែរដូច្នេះហើយបានជាលោកនាងកញ្ញាអាចពិបាកស្ដាប់បន្តិចខ្ញុំបាទសូមអានជូនឡើងវិញនៅប្រសាសន៍របស់លោកត្រង់ចំណុចនេះបាទអាខ្ញុំធ្វើបានគិតរួចហើយសំទោសមិនបាច់យកទៅអត្ថាធិប្បាយទេខ្ញុំសិក្សាខ្ញុំរៀនសូត្រតាមបងបងពីរដែលខ្ញុំធ្វើនឹងទី1រៀនតាមអ៊ីតាលីនិយាយឲ្យត្រង់មកអ៊ីតាលីក្រោយពេលដែលអាឡម៉ង់ក្រោយពេលសង្គ្រាមលោកលើកទី2មកគឺសហគមន៍អន្តរជាតិកាលនោះអត់ទាន់មានអង្គការសហប្រជាជាតិទេគឺគេដាក់ឲ្យមានកងទ័ពទាំងអស់100,000នាក់ទេតែថាអ៊ីតាលីធ្វើម៉េចណាត់ស៊ីធ្វើម៉េចដើម្បីរៀបចំកងទ័ពសង្គ្រាមលោកលើកទី2នេះបានអានេះទី1ទី2ខ្ញុំរៀនសង្គ្រាមឆ្លោតវៀតណាមតែម្ដងយកអតិចវាយអាច្រើនក៏ប៉ុន្តែអតិចវាយអាច្រើនអត់ឈ្នះទេបានតែស្លាប់គេទេបានតែបំផ្លាញគេទេបើចង់ឈ្នះទាល់តែយកអាច្រើនវាយអាច្រើនដែរយកអាច្រើនវាយអតិចអានឹងបានឈ្នះអញ្ចឹងវាយវាឲ្យរិចរិលទៅដល់វាភ័យជ្រួលមកបុកយើងប្រមូលផ្ដុំគ្នាដាក់ទៅចប់អញ្ចឹងទេអានេះគឺជាអវ័យដែលយើងខ្ញុំអាចនិយាយបានប្រាប់អង្គប្រជុំថាមិនមែនចៃដន្យទេមិនមែនអួតទេតែអ្វីដែលយើងខ្ញុំគិតគឺយើងខ្ញុំគិតបែបនេះបាទនេះជាសម្ដីរបស់លោកដែលយើងចាក់ផ្ទាល់ទាំងស្រុងហើយស្រង់ទាំងស្រុងបាទឥឡូវនេះខ្ញុំចង់ងាកមកវាគ្មិនរបស់យើងទៅវិញហេតុអីបានយើងខ្វល់សម្ដីរបស់គាត់ខ្ញុំចង់ចាប់ផ្ដើមពីលោកបណ្ឌិតរស់រវុតហេតុអីបានយើងត្រូវខ្វល់យកបញ្ហានឹងយើងមកជជែកគ្នាបាទសូមអរគុណលោកជនច័ន្ទបុតហើយនឹងសូមគោរពប្រិយមិត្តវិទ្យុអស៊ីសេរីទាំងអស់ជាទីរាប់អានក្នុងករណីនេះបើតាមការស្រង់សម្ដីរបស់អាដាមដំសណីសាសុខានេះយើងពិនិត្យឃើញថានេះគឺជាការយកគំរូមួយដែលពិភពលោកបានជីកកប់ជាច្រើនសតវត្សមកហើយហើយបើយើងរំលឹកថយក្រោយបន្តិចបើនិយាយពីរឿងតបប្រៃវៀតណាមវៀតណាមបានយកគំរូតបប្រៃពីរុស្ស៊ីដែលកាលនោះអតីតសហភាពសូវៀតដែលជួយសង្គ្រាមបង្ហូរឈាមមួយអញ្ចឹងការដែលយកគំរូមកនេះវាជាទស្សនវិជ្ជាពីរខុសគ្នាកាលពីជំនាន់នោះពិភពលោកបែកខ្ញែកច្រើនហើយដល់ពេលឥឡូវនេះជាពិភពលោកតែមួយអញ្ចឹងហើយការប្រើកម្លាំង30ឆ្នាំហើយគឺมันបានជោគជ័យទេมันមានលទ្ធផលទេក្នុងការប្រើកម្លាំងនៅក្នុងទីក្រុងនេះចំណុចមួយទៀតការយកគំរូតាមអ៊ីតាលីនេះកាលពីសម័យអ៊ីតាលីនោះបើគេនិយាយពីអ៊ីតាលីគឺគេនឹកឃើញដល់មីសូលីនីអ៊ីតាលីបាទគេនឹកឃើញដល់ស្តាលីនបាទសុទ្ធតែមានដឹកនាំផ្ដាច់ការអ្នកទាំង3អ្នកនេះសុទ្ធតែជាជនផ្ដាច់ការដោយពិភពលោកមិនអោយរំលឹកហើយមិនជីកកប់គឺជីកកប់ទុកទៀតគឺមិនអោយរំលឹកទេឈ្មោះទាំងអស់នេះព្រោះអ៊ីតាលីបានសម្លាប់ប្រជាជនដែលខ្លួនបានគិតថាជាអ្នកប្រឆាំងខ្លួនបាទអញ្ចឹងការយកមកធ្វើគំរូនេះគឺវាបង្ហាញនៅទស្សនវិជ្ជាមួយដែលជាទស្សនវិជ្ជាខុសខើបាទដែលអ៊ីតាលីបងនិយាយពីរឿងត្រួសត្រួសមនុស្សជាង6លាននាក់គ្រាន់តែស្លាប់នៅក្រោមបាតដៃអ៊ីតាលីបាទអញ្ចឹងការដែលអ៊ីតាលីធ្វើនេះជនជាតិឈ្វីសប្រឆាំងខ្លួនសម្លាប់អញ្ចឹងមានន័យថាម៉េចមានន័យថាការដោះស្រាយបង្ក្រាបបាតកម្មនេះគឺជាគំរូមួយវាផ្ទុយគ្នាទៅនឹងទស្សនវិជ្ជានៃពិភពលោកបច្ចុប្បន្នអញ្ចឹងបើនិយាយពីរឿងបច្ចុប្បន្នភាពហើយនឹងពិភពលោកដែលតាក់ទិនទៅនឹងអ៊ីតាលីនេះវាខុសគ្នាឆ្ងាយណាស់វាបញ្ជាក់ឃើញថាធ្វើឲ្យប្រទេសកម្ពុជានឹងដើរថយក្រោយទៅវិញចំពោះលទ្ធិប្រជាធិបតេយ្យអញ្ចឹងការប្រើប្រាស់កម្លាំងតាមបែបអ៊ីតាលីនេះគឺវាបង្ហាញនៅភាពខូខើ
bằng hai nơi ca rộng lộp sức mà nút bằng hai nơi phải chia thơ bà tay nơi bà tê Campuchia đang có bốn tại đa thôi cầu hai bà tê Campuchia luôn anh từ tiết ban đó sạch chạp bán đó tư tù la ca on rạ chiệt và chẳng hơi dương phí đất mơ tha vì chỉ rương tôi khi không nên đất hơi rương từ sợi đầy ca pra pra cùng rú y thalé hơi nâng ca pra pra ca bằng crab chỉ tất tập hiệp bi khó khăn Italy sầm lấp chôn chia Swift, nâng chôn chia đó tây, ớt sầm lấp chôn chia là bóng thế. Còn tay ca bóng cà phan ta có cứ chỉ chôn chia anh, trong việc chỉ rương tất tập hiệp tôi khnhi tại mà đồng và chỉ rương tất tập hiệp tôi khnhi đại nhóm nơi trăm tư sẽ đây sầm mai xa thiên ả rập chìm nơi cam chia nó ban lược lang từ tiếp, ban lược lang tha Italy sầm lấp chia đó tây, Pol Pot sầm lấp chia anh, nhóm nơi trăm rương tư sẽ đây nâng chẳng đó là pe bên pa nhà hàng chẳng cả láng cứ không biết cáp chạm á là pro nè tầng o nú chôn đại ca tầng bay nú ban vô từ sau đây tam tu sửa lại về tu muối chôn chết Italy đấy chung mua Machiavelli Machiavelli nú quạt ban pro từ sau đây môi tha nè đại pro chăng nâng khốn cứ quạt trời tay sầm lạp cháo chi viên quạt rong kro từ ngày cầu và xong một con lúc bữa đợt miền ấy bữa thay thế lúc bữa đợt làm một ngày cua bưởi cong cana dễ cho đó Hitler này làng căn nái cứ tăng bị cọt bậc cao cả nạp bạc để miền cả quan tổ tách mà cọt prapra cầm lăng son sọc rô bọc bạc mà cọt nứng đầm bay bậc cam nẹt để tách tiền cọt bà cái nạn bạc quạt pê bê chung mềm đòn đòn nữa bạc nà gì nâng bạc nà gì nữa bà hai cọ quạt nâng bê chun là cầm lăng son sọc bọc quạt tổ cha cha bà nâng bấm bay cái này để cá cách bê chung bà rồi bỏ cái nạn bạc đại bê chăng quạt nâng bà cái nạn bạc bê chăng nữa bà miền tây phía đôi khi này cứ cao vì vọt chăng bà nà nà đại bê chăng nâng cứ quạt ແລະປາປາກໍາລັງສອນຕະບົງໄດ້ກາພີຄົນໄດ້ໃດຄືອົງກະຣະທີ່ບາດເບິອົງກະຣະຮູ້ພີອົງກະຣະເຖົ້າເບິເຕົ້າຊິອັນອົງກະຣະຂອງປະຕ້ອງອໍບາດປະນັ້ນໃຫ້ກໍປາປານັ້ນດັ່ງໃບກຸມຕິດນະນາແລະປອນປອງອົດໄຕຊຽນບາດຄືປະຊັງນັ້ນກະຣະປະນັ້ນບາດໃນມີໃນຖ້າລູກບັດດິດມັນພະຍະປາເລີຍໃນເປດແລະລືປະສາບຂອງລູກນຽດອມສະໄລສາສຸຂາ อันนั้นคือประหารที่กฎปราปรายอยู่ให้อ่ะได้กะเฮาแต่ยุทธศาสตร์หรือก็ตะติกนึงบาดนําใบอ่ะได้ปังรึงอํานาจรัฐบาลบาดนําใบอ่ะได้กําติกที่จ้องมชอบคือฮิตเลอร์นั้นกําติกปะประชังทั้งอ้อมันแม่นตรําแต่สําหรับพวกยูนึงเด้คืออ่ะได้สําหรับดอลเนี่ยได้ถ้าที่ 1 เนี่ยน่ะได้ใบชูเจ๋งไปกวดบ่าที่ 2 คือคณะประชังกวดนึงบ่าปิชาชนอลมองอดมีนักคราวเด้อย่าโอ้ยปะที่ๆให้1ที่ญาติใหม่ดอกกวดปรึงได้อำนาจกวดคือกวดปราบปรายยุทธการสภีนั่นเองบ่ากวดล้างการอำนาจนี่คือตามบัญชูบาปิชาธิปไตยเด้ก็เพิ่นได้บ้านการอำนาจเด้อกวดแก้ปรายฉบับบ่าให้คือย่าใหม่ปีได้ประเทศนี้ถึงกรมบุญนั้นคือระบบ ประชาธิปไตยบ่าระบบสภาบ่าคือสภานี้แต่งตั้งรัฐาภิบาลบ่าอึ้งใช้ให้มีประเทศนี้เติบได้อำนาจที่ก็ปั้นแต่ดอลประเทศนี้เติบได้สลับมือนี่สลับเติบก็ตะโยก็คือแก้ปรายฉบับนึงเอาก็นึงเติบชีนายกรัฐมนตรีพ้องให้นึงก็ได้ประเทศนี้เติบได้พ้อง คือมะเนี่ยឯងតែម្ដងចាគឺអំណាចនេះប្រមូលផ្ដុំដោយនៅស្រុកយើងចឹងណាបាទទៅលើបុគ្គលម្នាក់បាទហើយបុគ្គលម្នាក់គឺប្រើប្រាស់កម្លាំងសន្តិសុខខ្លួនហ្នឹងគឺទៅប្រក្រាបគេទីទៀតរហូតទៅដល់ដល់ទៅឆ្លៀនពៀនប្រទេសដទៃទៀតដែលនាំឲ្យមានសង្គ្រាមលើកទី 2 ចាបាទហើយនេះគឺវាខុសនឹងអ្វីដែលកើតមានក្រោយសង្គ្រាមលោកលើកទី 2 ដោយសារអញ្ចឹងហើយគឺអញ្ចឹងហើយដល់ការប្រក្រាបហើយការទៅធ្វើបាបទុក
tư tục bụng mình đánh nè rộp bò này cầm lăng son sóc hai nâng con tua hít thở đấy để thưa ở miền này thập bà lại phú sa đó bà cả ở miền cả bà lại phú sa nữa hết bà chia cầu sừng kềm đục từ pi mao nữa kì nuông kia thưa chia dịch đây thành ca sạc co sấy pi sít mình luôn đồng bây chia viên à nâng to từ tiết chứ rồi dướng từ vô hà chân máu hay khơi ăn vật chả thấy khơi cho chân mệt mà chứ cà prapra cầm răng son sốc nâng mà mình men đồng bây cà pia bị chia bỏ tới thưa ba bị chia bỏ từ mình mà chứ bà sống ở côn lục bật trong sông nghĩa một lục chấm tiêu mua số khu với mặt đong ở cà để thưa ba ta cam nâng cứ phía trán cứ đập đom đây cái nạn bạn sùng cứ chết cào cà bỏ chân nào nữ pê đài lục chấm tiêu lư số bờ sa rồi bờ lục nia đom sơn ấy sa số khan nâng lục chấm tiêu miền cà phía bao thế khiom miền cà prui bờ rắm ហើយពេលដែលខ្ញុំអានកណ្ដឹងខ្ញុំអាន Cambodia Daily Men ហើយក៏ខ្ញុំមានការព្រួយបារម្ភហើយ Cambodia Daily ក៏សួរខ្ញុំដែរខ្ញុំបញ្ចេញអ្វីដែលជាការបារម្ភរបស់ខ្ញុំទោះបីនរណាក៏ដោយដែលយោពាហ៊ីតលែជាគំរូទោះបីយើងទៅធ្វើអីក៏ដោយចាហើយម្យ៉ាងទៀតខ្ញុំការព្រួយបារម្ភនេះដោយសារកងរាជអាវុធហត្ថគឺជាកង រាជអាវុធហត្ថសម្រាប់ផ្ទៃប្រទេសទាំងមូលដែលគាត់ទទួលខុសត្រូវលោកសៅសុខាក៏ទទួលខុសត្រូវក៏ប៉ុន្តែលោកសៅសុខាក៏បានយកមានឱកាសបំភ្លឺអ្វីដែលគាត់បានលើកឡើងហើយអញ្ចឹងខ្ញុំចង់ធ្វើថាយើងជជែកគ្នាឲ្យមានថាជាវិជ្ជមានចុះថាគាត់មិនបានថាដើម្បីឲ្យកងរាជអាវុធហត្ថរបស់គាត់នឹងធ្វើដូចហិតលែទេគាត់ថាអញ្ចឹងណាពីព្រោះគាត់កែគាត់មានការបំភ្លឺ អញ្ចឹងយើងយកឱកាសនេះមកនិយាយទៅវិញអញ្ចឹងតួនាទីរបស់កងរាជអាវុធហត្ថគឺដើម្បីធ្វើអ្វីចាគឺកងរាជអាវុធហត្ថនៅក្នុងសង្គមប្រជាធិបតេយ្យខ្ញុំចង់និយាយកងរាជអាវុធហត្ថនៅក្នុងសង្គមប្រជាធិបតេយ្យហើយច្បាប់ទាំងឡាយរបស់ប្រតិជាតិយើងដូចជារដ្ឋធម្មនុញ្ញនៃប្រតិជាតិយើងគួរនិយាយអំពីការកងការការពារសិទ្ធិសេរីភាព របស់ប្រជាប្រដ្ឋហើយអ្នកណាដែលត្រូវមានទួនាទីនៅក្នុងការការពារសិទ្ធិសេរីភាពដែលជាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិសិទ្ធិសេរីភាពក្នុងការជួបជុំគ្នាប្រមូលផ្ដុំគ្នាគឺជាកងប្រដាប់អាវុធក៏ពេដើម្បីផ្ដល់អីផ្ដល់សវត្ថិភាពហើយសន្តិសុខហើយនិងសណ្ដាប់ធ្នាប់សាធារណៈនេះគឺជាទួនាទីយក ចម្បងហើយតើការពារដោយរបៀបណាគឺមកការពារគឺមកការពារដើម្បីឲ្យអ្នកដែលចង់បញ្ចេញមតិមកធ្វើការបញ្ចេញមតិដោយយកសិទ្ធិសេរីភាពដែលចែងនៅក្នុងច្បាប់ដូចជាច្បាប់ស្ដីអំពីការធ្វើបាតុកម្មដោយសន្តិវិធីនិងនៅដែលបានអនុម័តនៅឆ្នាំ 2009នៅប្រតិជាតិយើងគឺជាកងប្រដាប់អាវុធកង một cà pía đảm bây ối nè để trong mình tranh mặt tết nó khi ai ạ à, nó vót à với để chia chắc bắp hay sứt rồi bắc luôn sứt nè chả lúc chúng tiêu chúng xôm cắt rồi này bật tay nước nóng và sa rồi bỏ lục sang sục hà à với được chúng chắp ở rong mũi tiết đại quạt bàn miền bờ xa dương bàn miền xa ạt đông chiên mà máu hay chúng bàn sập từng ó chụp đôi mũi để bàn luộc lược mà nước cứ tha luộc mình cất tha bà hai chị mình kết tha nè đại tranh một thưa bà ta cảm nâng cư chia ca tranh một sầm đai mà tệ đầm bay dịch thị rồi bọc luôn đầm bay mà tiêm tia bạc khai ấy thế dương còn lưu đại tha và toa biên ca ban sầm lập bà ta co để chia ca mà co pram nè nóng khang rót thập ba chào tha ca bật nâng cư tham mình men sầm lập đầy kê sầm lập ở bục kê sầm lập côn pro kê thế cư chia ca sầm lập crom anatapatai จ้ะกะไลนั้นได้ខ្ញុំបាទហើយចំណុចមួយទៀតដែលនៅក្នុងខ្សែអត់ដែលលោកមានប្រសាសន៍ហ្នឹងដែលខ្ញុំសូមដកស្រង់ប្រសាសន៍របស់លោកមកមតិនេះជាប្រសាសន៍របស់លោកផ្ទាល់តែម្ដងលោកថាជនជាតិខ្មែរយើងមិនបានចេះគិតដល់ទេខ្ញុំថាអត់គិតដល់សូម្បីតែពួកប្រឆាំងហ្នឹងក៏គិតអត់ដល់ដែរគិតអត់ដល់ដែរប៉ុន្តែពេលខ្លះគិតដល់ដែរតែដោយសារអំណាចទោះអានឹងធ្វើឲ្យរលីប្រទេសក៏ធ្វើដែរប៉ុន្តែមានមនុស្សជាច្រើនអត់យល់ទ
យុទ្ធសាស្ត្ររបស់មហាអំណាចនៅលើពិភពលោកនេះគេមានយុទ្ធសាស្ត្ររបស់គេច្បាស់លាស់រីឯយើងជាជនជាតិខ្មែរយើងអត់បានយល់ពីអបាយកលរបស់មហាអំណាចធំធំនោះទេគឺយើងធ្លាក់ទៅក្នុងអន្តរកម្មដូច្នេះចំពោះលោកនៅក្នុងសន្តរកថាជាងមកមកបោះលោកហ្នឹងគឺថាអ្វីដែលក្រុមបាតកោធ្វើហ្នឹងគឺជាជាប់អន្តររបស់បរទេសគឺជាធ្វើតាមអបាយកលបរទេសឲ្យទៅវិញឬមួយហើយយើងធ្លាប់ឮដដែល ដដែលនេះសូម្បីតែការសម្លាប់មនុស្សកាលពីរបបខ្មែរក្រហមក៏សម្លាប់គិញរបស់កាជីបេសម្លាប់គិញរបស់សេអាសម្លាប់គិញរបស់វៀតណាមរបស់យួនអីជាដើមហ្នឹងដូច្នេះតើអ្នកស្រីដែលជាតំណាងរាហើយដែលជាអ្នកក្រុមប្រឆាំងនឹងអាចបកស្រាយចំណុចណាដែរដែលថាអ្វីដែល រដ្ឋាភិបាលអាជ្ញាធរបង្ក្រាបនឹងគឺបង្ក្រាបទៅដើម្បីផលប្រយោជន៍ជាតិទេបង្ក្រាបមនុស្សមួយក្រុមដែលធ្វើការបម្រើផលប្រយោជន៍ជាតិផលប្រយោជន៍បរទេសហើយគាត់ទៅបង្ក្រាបដើម្បីផលប្រយោជន៍ជាតិលោកស្រីមានការបកស្រាយបែបណាដែរកន្លែងហ្នឹងដែលខ្ញុំចង់មកនិយាយនៅក្នុងសង្គមប្រជាធិបតេយ្យណាគេមិននិយាយអំពីរឿងបង្ក្រាប ជនបាតកោទេទោះបីជាអ្នកបាតកោនោះគាត់មកសំដាយមតិអ្វីក៏ដោយចាគាត់បំរើផលប្រយោជន៍បរទេសក៏ដោយឲ្យបំរើបើសិនជាការបញ្ចេញមតិនេះឲ្យធ្វើដោយសន្តិវិធីនិយាយច្បាស់ណាស់ឬសន្តិវិធីចាត់ស្រង់នឹងអាចាប់ឲ្យជាប់ដល់បើសិនជាដល់ពេលគាត់មកនិយាយថាគាត់បំរើជនបរទេសឬ ទោះបរទេសអីណាហើយគាត់ទៅប្រើអ្វីមានអាវុធហើយធ្វើឲ្យមានការប៉ះពាល់ទៅដល់សវត្ថិភាពសន្តិសុខរបស់ជាតិតែយើងបំរើបរទេសហើយយើងប៉ះពាល់ទៅដល់សន្តិសុខជាតិហើយកន្លែងនឹងគេថ្លឹងថ្លែងណាស់គេថ្លឹងថ្លែងណាស់ក៏ប៉ុន្តែបើយើងមើលនៅក្នុងស្ថានភាពនៅក្នុងប្រទេសជាតិយើងគឺនៅពេលធ្វើបាតកម្មឬកោតកម្មយើងមើលថាតើកម្មករនោះ ឬអ្នកដែលរងគ្រោះដោយសារដីធ្លីឬក្រុមស្ត្រីដែលរងគ្រោះនៅក្នុងបង្កក់នៅបុរីកេឡាយើងប្រៀបធៀបមើលតើគាត់មានបំរើបរទេសទេកន្លែងហ្នឹងដែលយើងត្រូវមកថ្លឹងថ្លែងឲ្យជាក់នឹងភ្នែកហើយទោះបីជាគាត់ធ្វើអ្វីក៏ដោយដោយសន្តិវិធីដោយអត់មានប៉ះពាល់នរណាទេគឺយើងគួរតួនាទីរបស់កងរាជអាវុធហត្ថឬមួយក៏កងដែលទទួលបន្ទុកនៅក្នុងការផ្ដល់សវត្ថិភាព សន្តិសុខជូនទៅឲ្យសម្រាប់ធ្នាប់នោះគឺយើងមានកម្រិតយើងមានព្រំដែនមិនមែនយើងបានដៃយើងវាយនឹងដៃយើងមានកំហៃវាយមិនគ្រប់គ្រាន់យកដំបងឆក់ដំបងឆក់មិនគ្រប់គ្រាន់ទេយកកំភ្លើខ្ញុំឃើញនឹងភ្នែកហើយទាត់ក៏ទាត់ធាក់ក៏ធាក់បោះលើលានក៏បោះទាំងអស់នេះហើយដែលខ្ញុំយល់ឃើញថាខ្ញុំមានការសោកស្ដាយណាស់ហើយខ្ញុំយើងជាអ្នកតំណាងរាស្ត្រយើងទៅមើលដល់ទីកន្លែង ហើយពេលដែលយើងទៅមើលដល់ទីកន្លែងដើម្បីការពារដើម្បីមើលថាតើពីទីទៀតរបស់អ្នកតំណាងរាស្ត្រមានបីមួយនិយាយអំពីថាគណៈអនុម័តច្បាប់ទី2មើលថាតើច្បាប់ហ្នឹងបានយកទៅអនុវត្តត្រឹមត្រូវឬទេខ្ញុំហើយខ្ញុំទៅមើលថាតើច្បាប់ធ្វើការបាតកម្មដោយសន្តិវិធីបានអនុវត្តដោយត្រឹមត្រូវឬទេភាគច្រើនណាស់ខ្ញុំឃើញថាមិនបានធ្វើដោយត្រឹមត្រូវទេ ចាឧទាហរណ៍យើងនិយាយអំពីមេត្រាទី15នៃច្បាប់ស្តីអំពីការធ្វើបាតកម្មដោយសន្តិវិធីណាអាជ្ញាធរមានសមត្ថកិច្ចត្រូវចាត់វិធានការការពារដល់ក្បួនបាតកោដោយសន្តិវិធីដើម្បីធានារក្សាសន្តិសុខសវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈឲ្យបានល្អប្រសើរហើយឲ្យត្រូវកុំឲ្យមានការប៉ះពាល់ណា អញ្ចឹងសម្រាប់ធ្នាប់តើពេលដែលបង្ហែឧទាហរណ៍ដូចជាគណៈបក្សសង្គ្រោះជាតិដង្ហែអស់ប្រហែលជា4 6ខែចំនួនមនុស្សរហូតដល់រាប់ពាន់នាក់តែមានបានមានទទួលនៅហឹង្សាទេមានសម្រាប់ធ្នាប់ទេយើងមានសម្រាប់ធ្នាប់យើងជជែកគ្នាជាមួយនឹងសាលាក្រុងមានសម្រាប់ធ្នាប់ទាំងអស់ នៅពេលណាដែលឃើញកងប្រដាប់អាវុធហើយនៅពេលណាដែលប៉ះពាល់តែបន្តិចបន្តួចអញ្ចឹងហើយបាទពេលណាយើងមានកងប្រដាប់អាវុធយើងត្រូវប្រយ័ត្នបំផុតហើយយើងមិនគួរណាបញ្ជូនកងប្រដាប់អាវុធទៅទេបើសិនជាក្រុមបាតកោនោះទោះបីចំនួនប៉ុណ្ណាក៏ដោយទៅដោយដៃទទេហើយភាគច្រើនស្ត្រីគាត់ទៅគាត់ពោគូនគាត់ផងគាត់ពោពោះគាត់ទៅផងណាហើយភាគច្រើនគឺពេលខ្លះគាត់យកការទៅជាមួយមានប្រសង់របស់យើង
Tại bà sang dương miên bà đạp bà bút tí. Chà, chân cả lại đi. Để khi nhóm vừa khuyên thả, ông bánh mình khi nhóm lưu cả lượng lao đọc bó. Ai đọc sáu sọ khá, quả miên dễ ông bí rương vay. Quả dễ ông bí rương cầm lăng bà đạp bà bút. Cầm lăng dương, cầm lăng kì. Cần lại nâng khi nhóm vừa khuyên thả, cứ chế ca môi đại dương cuối chế chạy này. Hà dương trời miên ca hạ con tuôn này thì khi nhóm chế nạ đồng năng riêng. Dương khi nhóm chọn ở miên ca khuất ca, ca, ca đồng rộng. Đồng rứ ở bán trâm trời.